Ngay xâm phút bí hữu kỳ lạ thán mô rớt đọc chú nâng án nhát oi miễn nịa công trô châm nuôn. Mùi mơn pram bỏ nịa, chúm phố cát đá xâm phút bí hữu kỳ lạ thán mô rớt đọc chú đào nâng phơ lăng nơi thằng ngày tí đọc pram bay khai thân nụ bí bọn hộp hay mùi nấy. Nâng án nhát oi miễn, mô nô chô rùm châm nuôn mùi mơn pram bỏ nịa khả nạ đào nịa kỳ lạ, nịa xa lạ bá chô rùm khu tông châm nuôn mùi bọn nịa phong đài. Ai dụ nóm vạt châm rán ban ai đăng kroi chọc kích pra châm. Thá đâm ná ca riêp chóm, bí thí xâm phút bí hữu kỳ lạ thán mô rớt đọc chú nê cư, rô lùn lò chiếc thòm đá nâng bàn bàn cháy phía rắc kích cất đôi chiếc cá tổ tùl khó trời rùi ở hơi. Giang ná, CAMSOC, nữ tam đàn bí nịch chiếc bắn tọp rô hốt đọc thang ai hợp xóm nâng bí thí chạp đám tèm đòn. Chúm phô mô nô chô rùm vinh cư, mùi mơn pram bò nẹ có bàn tay rỉa xa nơ ca ca pía, ôi bàn khu chốc chuyển lò đôi chiếc vô cầm đáu tè COVID-19 rô há, rỉa xa cùng liệt bí khnếp phong đài. Nghĩa tờ càn nẹ xâm đai nơ khăn ông bí thí miền cây lá có, cây lá cà rì, nâng nẹ xa lạp bạc xa rộp khu tông châm nuôn mùi bò nẹ. Cú bàn chiếc phong nè thà nơi thang ai tí đọc rằm bay khai thân ưu chân âm bí bò nọ phai mùi nế, Campuchia nâng đã xâm phút oi bà bà bí hữu kê la thán, một đọc đầy chú chiếc phơ ca. Tèm đoàn chạp bí bêl nế tỏ tư, hai bí hữu kê la thán đào chi chùm núi rộp bò chân nế nâng thơ lăng chiếc bí xe xâm rạm, cam vị thí bà cuốn xì game bí bò nọ phai bay nế tèm đoàn. ររបស Lewandoski ក្រោយមិនអាចឈ្នះពានរង្វាន់ខ្សែប្រយុទ្ធរបស Lewandoski បានធ្វើការអបអរសាទរទៅកាន់កីឡាករ Lionel Messi ដែលបានឈ្នះពានរង្វាន់ Ballon d'Or ជាលើកទី 7 របស់ខ្លួនកាលពីពេលថ្មីៗនេះស្របពេលជាមួយគ្នានោះតារាឆ្នាំរបស់ក្រុម Bayern Munich ក៏បានផ្ដល់ការកោតសរសើរទៅលើកីឡាករនេះAlaves ពុលទេឡាដែលបានឈ្នះពានរង្វាន់ Ballon d'Or ផ្នែកបាល់ទាត់នារីនិងកីឡាករផ្សេងៗទៀតផងដែរជាក់ស្ដែង France Football ក៏បានដាក់ឈ្មោះខ្សែប្រយុទ្ធ Lionel Messi គឺជាអ្នកឈ្នះពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំនេះដោយសារតែតារាឆ្នាំរបស់ក្លឹប Paris បានបញ្ចប់ទៅជាមួយនឹងពិន្ទុសរុបរហូតដល់ទៅ 613 ស្របពេលដែល Robert Lewandowski ដែលឈរនៅចំណាត់ថ្នាក់ទី 2 មានត្រឹមតែ 580 ហើយបើទោះបីជាមិនទទួលបានពានរង្វាន់បុគ្គលដ៏ល្បីល្បាញមួយនេះក៏ដោយប៉ុន្តែ Lewandowski បានបង្ហាញនៅលើបណ្ដាញសង្គមរបស់ខ្លួនដើម្បីអបអរសាទរទៅកាន់ Lionel Messi ថាសូមចូលរួមអបអរសាទរចំពោះ Lionel Messi និង Alicia Portillas ដែលបានឈ្នះពានរង្វាន់ Ballon d'Or ឆ្នាំ 2021 នេះហើយក៏សូមអបអរសាទរផងដែរចំពោះកីឡាករដែលជាប់នៅក្នុងបេក្ខភាពប្រជែងពានរង្វាន់ទាំងអស់ខ្ញុំបានឈ្នះពានរង្វាន់ខ្សែប្រយុទ្ធឆ្នាំប្រចាំឆ្នាំ ហើយគ្មានកីឡាករណាម្នាក់ដែលអាចឈ្នះពានរង្វាន់បុគ្គលដោយគ្មានក្រុមខ្លាំងក្លាបំផុតនិងមានអ្នកគាំទ្រដ៏ស្មោះត្រង់នោះទេ Alaves យល់ខុសគេអំពីពានរង្វាន់ Ballon d'Or ខ្សែប្រយុទ្ធ Lionel Messi បានឈ្នះពានរង្វាន់ Ballon d'Or លើកទី 7 របស់ខ្លួនកាលពីពេលកន្លងទៅក៏ប៉ុន្តែយ៉ាងណាក៏ដោយអតីតមិត្តរួមក្រុមរបស់គេនៅក្រុម Barcelona គឺកីឡាករ Denis Alves ជឿជាក់ថាពានរង្វាន់បុគ្គលដ៏ធំមួយនេះគួរតែត្រូវបានប្រគល់ទៅឲ្យខ្សែបម្រើ Christian Eriksen ជាក់ស្ដែងខ្សែបម្រើសញ្ជាតិដាណាម៉ាករូបនេះបានដួលសន្លប់នៅក្នុងអំឡុងការប្រកួតជាមួយនឹងក្រុមជម្រើសជាតិហ្វាំងឡង់នៅក្នុងព្រឹត្តិការណ៍ Euro ឆ្នាំ 2020 ហើយត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗដោយសារតែគាំងបេះដូងយ៉ាងណា Alves ក៏បាននិយាយថាខ្ញុំគិតថា Messi គឺជាបេក្ខភាពដ៏ធំសម្រាប់ពានរង្វាន់បូលូនដ័រគាត់ទទួលបានស្ថិតិគ្រប់យ៉ាងដើម្បីឈ្នះពានរង្វាន់នេះម្តងទៀតក៏ប៉ុន្តែនិយាយដោយត្រង់ទៅឆ្នាំនេះសម្រាប់ខ្ញុំពានរង្វាន់បុគ្គលដ៏ធំទាំងអស់គួរតែត្រូវបានប្រគល់ឲ្យ Eriksen ពីព្រោះយើងត្រូវផ្ញើសារទៅកាន់ពិភពលោកថាជីវិតគឺសំខាន់ជាងបាល់ទាត់ហើយនៅពេលដែលមនុស្សម្នាក់បីដូចជាគាត់បានវិលត្រឡប់មកវិញដោយគាត់បានធ្វើបន្តពីជួបបញ្ហារឿងរ៉ាវដ៏ច្រើននឹងបានឆ្លងកាត់ជាមួយនឹងបញ្ហា COVID-19 ដែលកំពុងតែបន្តនោះខ្ញុំគិតថាយើងអាចផ្ញើសារទៅកាន់មនុស្សគ្រប់គ្នាថាមានរឿងដែលសំខាន់ជាងកីឡាទៅទៀត Mbappe មិនហ៊ានប្រៀបធៀបខ្លួនជាមួយនឹង Ronaldo និង Lionel Messi ខ្សែប្រយុទ្ធរបស់ក្រុម PSG គឺកីឡាករ Kylian Mbappe បានអះអាងថារូបគេមិនមែនជាកីឡាករដែលស្ថិតនៅកម្រិតជាមួយនឹងខ្សែប្រយុទ្ធ Lionel Messi និង Cristiano Ronaldo នោះទេជាក់ស្ដែង Mbappe ដែលបានជួយឲ្យបារាំងលើកពានរង្វាន់ World Cup 2018 គឺតែងតែត្រូវបានគេចាត់ទុកថាគឺជាអ្នកស្នងតំណែងរបស់តារាឆ្នាំកំពូលទាំងពីររូបនេះខណៈបច្ចុប្បន្នគាត់មានវ័យ 34 និង 36 ឆ្នាំទៅហើយហើយយ៉ាងណាមិញនៅពេលដែល Messi ទទួលបានពានរង្វាន់ Ballon d'Or លើកទី 7 របស់គាត់ខណៈដែល Mbappe បានបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី 9 កីឡាករវ័យ 22 ឆ្នាំរូបនេះមានអារម្មណ៍ថាគេនៅតែមានការងារជាច្រើនទៀតដើម្បីអាចឈានដល់កម្រិត វីរៈបុរសបាល់ទាត់ទាំងពីររូបនេះមិនតែប៉ុណ្ណោះតារាឆ្នាំរបស់ក្រុមប៉ារីសរូបនេះក៏បាននិយាយផងដែរថាវាពិតជាកិត្តិយសខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំមិនដូចជា Messi និង Ronaldo នោះទេពួកគាត់បានឈ្នះពានរង្វាន់បុគ្គលជាច្រើនដងពួកគាត់គឺជាវីរៈបុរសហើយខ្ញុំពិតជាមានសំណាងខ្លាំងណាស់ដែលបានលេងជាមួយនឹង Lionel Messi និងបានរៀនសូត្រអំពីគាត់ជារៀងរាល់ថ្ងៃគ្រាន់តែមានឈ្មោះរបស់ខ្ញុំនៅក្បែរពួកគាត់វាគឺជាមោទនភាពមួយបាត់ទៅហើយ
បេក្ខជនប្រជែងពានរង្វាន់ Ballon d'Or មានពិន្ទុសូន្យរហូតដល់ទៅ 2 នាក់កម្មវិធី Ballon d'Or 2021 បានរៀបចំកាលពីពេលថ្មីៗកន្លងទៅនៅក្នុងទីក្រុង Paris នៃប្រទេសបារាំង ហើយកីឡាករដែលបានឈ្នះតាមផ្នែកនីមួយៗក៏បានរកឃើញដូចគ្នា Lionel Messi ដែលជាសមាជិករបស់ក្រុមនាមានបារាំងត្រូវបានប្រកាសជាម្ចាស់ពានរង្វាន់ Ballon d'Or ផ្នែកបុរសដោយមាន 613 ពិន្ទុគេបានឈរនៅពីលើ Robert Lewandoski របស់ក្រុម Bayern Munich និងជូជីញ៉ូរបស់ក្រុម Tottenham Chelsea 2 580 ពិន្ទុនិង 460 ពិន្ទុ Cristiano Ronaldo ដែលជាម្ចាស់ពានរង្វាន់ 5 សម័យកាលដែលនោះបានត្រឹមតែនៅចំណាត់ថ្នាក់ទី 6 មាន 178 ពិន្ទុនេះគឺជាលើកដំបូងចាប់តាំងពីឆ្នាំ 2011 ដែល Ronaldo មិនស្ថិតនៅក្នុងចំណោម បេក្ខជន កំពូល ទាំង 3 ជារឿងដ៏គួរឲ្យចាប់អារម្មណ៍មួយទៀត មានកីឡាករដល់ទៅ 2 នាក់ដែលមិនទទួលបាន ពិន្ទុសោះ ពី ការ បោះឆ្នោត ក្នុងនោះ Luka Modric សមាជិករបស់ក្រុម Real Madrid និងជាម្ចាស់ពានរង្វាន់ Ballon d'Or ឆ្នាំ 2018 និងម្នាក់ទៀតនោះគឺ César Apiligita របស់ក្រុម Tottenham Chelsea ការបោះឆ្នោតស្វែងរកម្ចាស់ពានរង្វាន់ Ballon d'Or កើតចេញពីអ្នកកាសែតចំនួន 50 នាក់ជុំវិញពិភពលោកពួកគេត្រូវជ្រើសរើសកីឡាករចំនួន 5 រូបចេញពីបេក្ខភាពចុងក្រោយទាំង 30 នាក់និងដាក់ពិន្ទុតាមលំដាប់លំដោយឲ្យកីឡាករនីមួយៗដោយមាន 6 ពិន្ទុ 4 ពិន្ទុ 3 ពិន្ទុ 2 ពិន្ទុ និង 1 ពិន្ទុ កលមកម្ចាស់ពានរង្វាន់ Ballon d'Or ទាំងបុរសនិងស្ត្រី Lionel Messi ទទួលបានពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំ 2021 ជាលើកទី 7 របស់ខ្លួន ខ្សែប្រយុទ្ធវ័យ 34 ឆ្នាំបានរួមចំណែកជួយប្រទេសរបស់គេឈ្នះជើងឯក Copa America ជាលើកដំបូងហើយ នឹងរកបាន 40 គ្រាប់នៅក្នុងឆ្នាំ 2021 ដោយ 28 គ្រាប់នៅក្រុម Barcelona 4 គ្រាប់នៅ Paris និង 8 គ្រាប់សម្រាប់ក្រុមជម្រើសជាតិ Argentina Robert Lewandoski ស្ថិតនៅចំណាត់ថ្នាក់ទី 2 ខណៈដែល ខ្សែបម្រាស់របស់ក្រុម Italy និង Tottenham Chelsea ជួយជញ្ញើនៅចំណាត់ថ្នាក់ទី 3 Karim Benzema របស់ Real Madrid និងជម្រើសជាតិបារាំងស្ថិតនៅចំណាត់ថ្នាក់ទី 4 និងទី 5 គឺអេនកូឡូកង់តេ ទន្ទឹមនឹងនេះផងដែរ Robert Lewandowski ក៏ជាប់ជាខ្សែប្រយុទ្ធល្អប្រចាំឆ្នាំដោយរកបានចំនួន 41 គ្រាប់នៅក្នុងមួយរដូវកាលនៅក្នុងក្របខ័ណ្ឌ Bundesliga ចំណែកឯ Tottenham Chelsea វិញត្រូវបានជាប់ជាក្លឹបដែលល្អបំផុតប្រចាំឆ្នាំ ចំពោះកីឡាករនេះដែលបានឈ្នះពានរង្វាន់ Ballon d'Or វិញគឺមានឈ្មោះថា Alaves Portela របស់ក្រុម FC Barcelona មែនស៊ីធីចាប់ផ្ដើមលុកថ្លើម Real Madrid ហើយតារាឆ្នើមជួរមុខរបស់ក្រុម Athletic Real Madrid មានពាក្យចចាំរ៉ាំនៅក្នុងការផ្លាស់ប្ដូរទៅកាន់ក្របខ័ណ្ឌ Premier League យោងទៅតាមសារព័ត៌មាន La Nacional បានឲ្យដឹងថាក្រុមមេខៀវ Manchester City កំពុងពិចារណាលើការនាំយកខ្សែប្រយុទ្ធកណ្ដាលរបស់ក្រុម Athletic Real Madrid គឺកីឡាករអន្តរជាតិសញ្ជាតិបារាំង Karim Benzema ទៅពង្រឹងតំបន់ប្រយុទ្ធរបស់ពួកគេ ក្រុមម្ចាស់ជើងឯកក្របខ័ណ្ឌ Premier League អាចនឹងផ្លាស់ប្ដូរសម្រាប់កីឡាករវ័យ 33 ឆ្នាំនៅពេលដែលគាត់បានចូលដល់ឆ្នាំចុងក្រោយនៃកិច្ចសន្យារបស់គេជាមួយនឹង Real Madrid នេះ ខែមិថុនាឆ្នាំ 2022 តែជាមួយគ្នានេះ Real Madrid និង Stetster នៅក្នុងការអនុញ្ញាតឲ្យ Benzema ចាក់ចេញដោយសារតែសមត្ថភាពសុទ្ធបញ្ចូលទីរបស់ខ្សែប្រយុទ្ធខាងលើនៅតែខ្លាំងនឹងជាកម្លាំងខ្វះមិនបានសម្រាប់ក្រុម Lucas Ancelotti រហូតដល់ពេលនេះក្នុងរដូវកាលនេះ គ្រូបណ្ដោះអាសន្នរបស់ក្រុម Man U ទទួលបានប្រាក់ខែដ៏ច្រើន Rafinha ត្រូវបានគេរាយការណ៍ថានឹងទទួលបានប្រាក់ចំនួនទ្វេដងបន្ទាប់ពីត្រូវបានតែងតាំងជាអ្នកចាត់ការទូទៅបណ្ដោះអាសន្នរបស់ក្រុមបីសាច់ក្រហមជាក់ស្ដែងបន្ទាប់ពីការរំពឹងទុកជាច្រើនថ្ងៃនៅទីបំផុតManUបានប្រកាសកាលពីពេលថ្មីៗនេះថាគ្រូបង្វឹកវ័យ 63 ឆ្នាំរូបនេះបានយល់ព្រមចូលមកស្នងតំណែងរបស់លោក Ole Gunnar Solskjaer ជាបណ្ដោះអាសន្នហើយមិនតែប៉ុណ្ណោះនៅពេលដែលគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់បញ្ចប់ការងារជាមួយនឹងជាអ្នកចាត់ការទូទៅរបស់ក្រុមនៅក្នុងចុងបញ្ចប់រដូវកាលនេះទៅនោះ គាត់នឹងត្រូវធ្វើជាទីប្រឹក្សារបស់ក្លឹបរយៈពេលវែងមួយបន្ថែមទៀតលើសពីនេះទៅទៀតបើយើងទៅតាមប្រភពសារព័ត៌មាន Daily Star បានឲ្យដឹងថា Manchester United បានប្រគល់កិច្ចព្រមព្រៀងមួយដែលធ្វើឲ្យលោក Rafinha ទទួលបានប្រាក់ឈ្នួលប្រមាណជា 8 លានផុននៅក្នុងមួយឆ្នាំ ពលគឺច្រើនជាង 2 ដងនៃចំនួនដែលគាត់ទទួលបាននៅឯក្រុម Lokomotiv Moscow គួរបញ្ជាក់ផងថា Michael Carrick ដែលបច្ចុប្បន្នគឺជាគ្រូបង្វឹកបណ្ដោះអាសន្នរបស់ក្លឹបរហូតដល់ លោក Rafinha ធ្វើដំណើរមកដល់ទឹកដីអង់គ្លេសខណៈដែលគាត់អាចនឹងមានវត្តមានឈោដឹកនាំក្រុមលើកដំបូងពេលប៉ះជាមួយនឹង ក្រុមកំភ្លើងធំ Arsenal នាពាក់កណ្ដាលសប្ដាហ៍នេះ កង់តេជាកីឡាករមានឥតចិត្តធំ ខ្សែបម្រើនឹងប្រយុទ្ធស្លាបរបស់ ក្រុម Manchester City Ilkay Gundogan បានយល់ឃើញជំវិញឈ្មោះកីឡាករដែលខ្លួនគិតថាពិបាកនឹងតតាំងបំផុតនៅលើទីលានប្រកួតហើយ នោះគឺជាកូនក្រុមនៃក្លឹបតូខេឆាស៊ីនៅក្នុងក្របខ័ណ្ឌព្រីមលីកគួរបញ្ជាក់ផងដែរថាមុនផ្ទេរមកកាន់ក្រុម Manchester City សម្រាប់តារាបាល់ទាត់វ័យ 31 ឆ្នាំរូបនេះគេធ្លាប់លេងឲ្យក្លឹបមួយចំនួននៅលីគកំពូលអាល្លឺម៉ង់ហើយពេលនេះបានក្លាយជាសំណពចិត្តរបស់លោកប៉េបកាឌីអូឡាខណៈនៅក្រុមជម្រើសជាតិក៏រមែងតែងតែជាប់ជម្រើសដំបូងក្រុមការដឹកនាំរបស់លោកហាន់ស៊ីហ្វ្លីកនិយាយកាលពីពេលកន្លងទៅអំពីកីឡាករដែលពិបាកនឹងតតា
ង់ជាទីបំផុតនៅលើទីលានសម្រាប់ Gundogan ពុំបានចុះឈ្មោះកំពូលខ្សែប្រយុទ្ធដូចជា Mohamed Salah, Robert Lewandoski, Lionel Messi ឬ Cristiano Ronaldo ឯនោះទេប៉ុន្តែផ្ទុយទៅវិញគឺជាកីឡាករ Angolo Kanté ដែលមាន Midland ដែលពួកគេប៉ះគ្នាជាច្រើនលើកច្រើនសារនៅក្នុងក្របខ័ណ្ឌ Premier League Gundogan បានរៀបរាប់ពី Kanté ថាកីឡាករដូចជា Kanté គឺពិតជាអស្ចារ្យខ្លាំងណាស់ពេលខ្ញុំលេងតតាំងជាមួយនឹងគេម្ដងដងពេលអ្នកអាចបញ្ឈប់បាល់ផុតពីជើងគេហើយអ្នកប្រហែលជាគេថាគេនឹងមិនអាចតាមមកចាប់តាន់ពីក្រោយនោះទេតែក៏មើលត្រឹមតែមួយវិនាទីបន្ទាប់ដែលអ្នកគេថាអ្នកសល់ចន្លោះអាចអូសបាល់ទៅមុខបន្តក៏ស្រាប់តែកង់ទេគេលេចវត្តមានមកដែរទាំងដែលដំបូងគេនៅពីក្រោយយើងសោះនឹងជារួមទៅទំហំនៃការលះបង់របស់គេនៅក្នុងការប្រកួតគឺពិតជាមិនសរសើរមិនបាន